នៅថ្ងៃទី 23កញ្ញាឆ្នាំ 2023ទេសរដ្ឋមន្ត្រីលីថុចអនុប្រធានទី1អញ្ញាធមីនតំណាងដល់ខ្ពង់ខ្ពស់របស់សម្ដេចតេជោនីរដ្ឋមន្ត្រីនិងជាប្រធានអញ្ញាធមីនបានដឹកនាំប្រទេសភូអញ្ញាធមីនចូលជួបពិភាក្សាការងារជាមួយលោកវ៉ាងវិនធានឯកអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាស្ដីពីកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូលើការងារបោះសម្អាតមីននៅកម្ពុជានាស្ថានទូតចិនរាជធានីភ្នំពេញ លោកទេស្រតមន្ត្រីបានស្នើសុំឲ្យប្រជាជនចិនបន្តជួយគាំទ្រឲ្យបានខ្លាំងក្លាថែមទៀតដើម្បីបញ្ចប់ការគម្រាមកំហែងដោយសាមញ្ញនៅឆ្នាំ 2023នឹងការស្រាយបញ្ហាសេសសល់នៃសំណល់ជាតិទុកពីសង្គ្រាមក្រោយឆ្នាំ 2026លោកទេស្រតមន្ត្រីបានបន្តថាការផ្ដោតចំណួយបំរើដល់ការងារបោះសម្អាតមីនមនុស្សធម៌របស់មជ្ឈិននាពេលនេះនឹងកន្លងមកគឺជាការចូលរួមចំណែកឆ្លើយតបនិងស្របតាមការលះបង់និងគោលដៅដ៏យូរអង្វែងរបស់សម្ដេចតេជោសម
ាជនចិននិងបន្តចូលរួមអភិវឌ្ឍប្រទេសកម្ពុជាក្នុងនោះបន្តគ្រប់គ្រងចំពោះផែនការយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលកម្ពុជាគ្មានមានឆ្នាំ2025ហើយលោកឯកអគ្គរដ្ឋទូតបានចាត់ទុកការងាររបស់សម្អាតគឺជាការចូលរួមផ្តល់នូវសុភមង្គលដល់ប្រជាពលរដ្ឋកម្ពុជាផងដែរ